សូមស្វាគមន៍ឥឡូវពេលវេលាមកដល់ហើយនៅក្នុងការប្រកួតជុំទី1ម៉ារ៉ាតុងកូជុលក្នុងប្រភេទទម្ងន់65គីឡូក្រាមមុននឹងឈានចូលដល់ការប្រកួតសូមថ្លែងអំណរគុណដល់កូជុលបង្កើនថាមពលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរីនសូមអរគុណដល់ sponsor កាត់បន្ថយការស្រេកទឹកនិងបំពេញសារធាតុរ៉ែដែលបាត់បង់យ៉ាងឆាប់រហ័សជុំទី1នេះគឺប្រកួត3ទឹកក្នុង1ទឹកមាន3នាទីពេញអញ្ញាកដាលនៅក្នុងការប្រកួតនេះដែរគឺលោកសឹងសរិទ្ធសូមជូនសមាជិកបង្គោលក្រហមស្លៀកខោពណ៌ក្រហមឆ្នោតសអាយុ24ឆ្នាំកម្ពស់ 1.70 ម៉ែត្របាត់ពិសោធន៍ប្រកួតគុនខ្មែរ107ដងឈ្នះ77ដងផ្ដួលគូប្រកួតឲ្យសន្លប់17ដងចាញ់25ដងនិងស្មើ5ដងមកពីក្លឹបប្រដាល់ពុទ្ធសេរីវង្សកេឡាពូសែនជ័យដែលមានគ្រូបង្ហាត់គឺលោកណនរិទ្ធលោកលោកស្រីនៅនេះកញ្ញាកំពូលអ្នកប្រដាល់ម៉ារ៉ាតុងកូជុលមកពីខេត្តកំពង់ចាមមឺនសុខហូចំណែកមង្គលខៀវអាយុ25ឆ្នាំកម្ពស់ 1.75 បាត់ពិសោធន៍ប្រកួតគុនថៃគឺ98ដងឈ្នះ79ដងព្រួលគូប្រកួតឲ្យសន្លប់11ដងចាញ់14ដងនិងស្មើ5ដងមកពីក្លឹបប្រដាល់សៀទីភុងណេតណាំឆៃដែលមានគ្រូបង្ហាត់លោកណេតណាំឆៃលោកលោកស្រីនៅនេះកញ្ញាក៏សូមណែនាំឲ្យស្គាល់អ្នកប្រដាល់ម៉ារ៉ាតុងគូជុលមកពីខេត្តសុរិនទ៍ប្រទេសថៃមណៅធងណេតណាំឆៃសូមបញ្ជាក់បន្ថែមបន្តិចនៅក្នុងចំនួនប្រកួតនេះបាទខ្ញុំបាទទើបតែដឹងព័ត៌មាននៅពេលបាញ់មិញនេះដោយសារតែកីឡាករមណៅធងគាត់លើសគីឡូបាទគាត់លើសគីឡូនៅក្នុងការមុនប្រកួតមួយថ្ងៃគឺថ្លឹងលើសគាត់សម្រក់យ៉ាងណាក៏នៅតែមិនគ្រប់65គីឡូគឺនៅតែលើសដូច្នេះយល់ទៅតាមលក្ខន្តិកៈនៃការប្រកួតមណៅធងថ្ងៃនេះគឺត្រូវតែប្រកួតជាមួយមួនមឿនសុកហុចដដែលតែក្នុងករណីទោះបីជាមណៅធងឈ្នះក៏ដោយមណៅធងចាញ់ក៏ដោយគឺអ្នកដែលឡើងទៅជុំផ្ដាច់ព្រាត់គឺមឿនសុកហុចនេះគឺជាច្បាប់លក្ខន្តិកៈនៃការប្រកួតបាទសូមលើកកម្លាំងចិត្តដល់អ្នកទាំងពីរម្ដងទៀតបាទបាទទស្សនិកជនជាទីមេត្រីដូចនេះបាទសូមទស្សនាការប្រកួតបាទមិត្តភាពអន្តរជាតិកម្ពុជាថៃបាទក្នុងដំណើរឆ្ពោះទៅជាម្ចាស់ប្រាក់លានបាទនៅក្នុងសប្តាហ៍ថ្ងៃសៅរ៍បាទជាការប៉ះនេះរវាងកីឡាករមង្គលក្រហមបាទគឺមានសុខុចនិងមង្គលខៀវបាទកីឡាករម៉ាណៅថងនេះណាំឆៃបាទជាកីឡាករបាទប្រើក្បាច់គុណប្រកួតបាទគឺគុណថៃការប្រកួតរបស់អ្នកទាំងពីរបាទបើបាច់គេថាភាសាផ្លូវការគឺគីឡូ65តែម៉ាណៅថងគាត់លើសគីឡូតិចតួចចឹងបាទអត់អីទេអាចវាយបានបាទសម្រាប់មឿនសុខុចបាត់ពិសោធន៍របស់មឿនសុខុចបាទគីឡូមកទាំងការប្រកួតជាតិទាំងការប្រកួតអន្តរជាតិគឺច្រើនជាង100ដងបាទគឺ107ដងច្រើនមែនទែនបាទបាទហើយទៅសុំបញ្ជាក់ដែរបាទសម្រាប់ការប្រកួតជម្រុះម៉ារ៉ាតុងបាទនៅគូបន្ទាប់បាទជាការប៉ះគ្នារវាងកីឡាករសេងស្រឿនបាទសេងស្រឿនត្រូវប្រកួតជាមួយនឹងកីឡាករលៀមផេតបេឡេបូរីរ៉ាំបាទកីឡាករណាឈ្នះត្រូវប៉ះជាមួយនឹងមឿនសុខុចនៅវគ្គបដាច់ព្រាត់បាទនៅចុងកម្មវិធីអញ្ញាកដាលនៅលើទីលានបាទគឺ
លោកសឹងសរិទ្ធបាទនៅលើរិញបាទច្រឡំទីលានបាទដូចបាល់ទាត់ដែរបាទបាល់ទាត់គេប្រើទីលានតែបើនៅកីឡាបដាល់គឺគេប្រើរិញបាទគាត់ស្ដាំរបស់ម៉ាណៅហុកចាប់ជើងក្រោមសងវិញរបស់មឿនសុខហុចបាទបដូរទៀះជើងគ្នាទៅវិញទៅមកបាទមើលទៅការប្រកួតទឹកទី1បាទទោះបីជាកីឡាករទាំងពីរជាសម្រុកគ្នាប៉ុន្តែបាទគាត់ទៅជាការកំដៅម៉ាស៊ីនរៀងខ្លួនទេបាទយើងមើលឲ្យដល់បាទអ្នកទាំងពីរគឺកម្រចេញក្បាច់ប្រាសំខាន់របស់ខ្លួនក្រៅជាលក្ខណៈបៃប្រយោលម៉ាណៅថងដាក់ចូលបាទកែងបកមួយល្អមែនទែនតែមឿនសុខហុចចិច្ចផុតដែរបាទមើលទៅចាប់ដើមក្តៅម៉ាស៊ីនរៀងខ្លួនហើយក៏បាទឆ្លៀតសោកមួយមួយបាទនៅក្បាច់ពិសេសរបស់ខ្លួនចាប់ជើងជាប់ជង្គង់ស្ដាំរបស់កីឡាករមឿនសុខហុចម៉ាណៅថងរុញចេញមឿនសុខហុចដាក់ចូលទាត់ស្ដាំម៉ាណៅថងក៏ថយមួយជំហានទៀតបាទមិនទាន់សងទៅវិញឆ្លៀមទេអរគុណបងដែរបាទអរចាំតាមកម្មវិធីបាទគឺកូនជុលបង្កើតនៅប្រព័ន្ធព្រឹងវិញឆ្លាតជាមួយវីតាមីន B6 B12 ក្នុងតូរីនបាទ sponsor បាទបងជិតរ៉ែបាទសូមញ៉ាំ sponsor តតស្ដាំរបស់ម៉ាណៅថងតតសងវិញផងដែរបាទរបស់ជាឡាក៏បង្គុលក្រហមគឺមានសុខហុចមានសុខហុចនេះបាត់ពិសោបាទប្រកួតជាលក្ខណៈអន្តរជាតិបាទគឺច្រើនដងរួចមកហើយដូច្នេះការប៉ះម៉ាណៅថងនោះនេះបាទគឺមិនមែនជារឿងពិបាកទេបាទគ្រីគ្រីជាប់ជង្គង់ឆ្វេងស្ដាំបាទសងទៅលើគ្រាទៅវិញទៅមកអញ្ញាកដាលគឺលោកសឹងសរិទ្ធធ្វើការចាប់បំបីបន្តការប្រកួតទៀតទឹកទី1ក៏ចិត្តនឹងបញ្ចប់ផងដែរបាទមឿនសុខហុចឆ្លៀតប្រើបានបាក់ដាក់ដៃស្ដាំមួយទាំងឆ្វេងរបស់មឿនសុខហុចតតស្ដាំរបស់កីឡាករម៉ាណៅថងគ្រីគ្រីជាប់ជង្គង់ស្ដាំរបស់មឿនសុខហុចចាប់ទឹកទី1បានជប់នឹងមានស្នាបាទទស្សនវិជ្ជាជំនាញត្រីបាទយើងមកចាក់អារម្មណ៍ក្នុងភាពជឿជឿសារឡើងវិញសិនបាទការប្រកួតដែលពីក្រុមការងាររបស់យើងបាទបានដកស្រង់ដូចចំណុចសំខាន់សំខាន់បាទបច្ចេកទេសក្នុងការប្រកួតរបស់កីឡាករទាំងពីរដើម្បីបង្ហាញជូនដល់ទស្សនវិជ្ជាសារឡើងវិញបាទមានកែងមានជង្គង់មានទាត់មានការប្រើកណ្ដាប់ដៃបាទត្រង់នេះកែវរបស់ម៉ាណៅថងបាទគឺចូលចំមុខរបស់មឿនសុខហុចតែមើលទៅមិនចំពេញ 100% ទេបាទគឺបិឆិតបន្តិចបាទដូច្នេះការប្រកួតជឿនចូលមកដល់ទឹកទី2បាទបង្គោលក្រហមកីឡាករមឿនសុខុញបង្គោលខៀវម៉ាណៅថងនេនណាំឆៃអរគុណមកដែរដល់មកចាប់ធំកម្មវិធីបាទគឺកូជុលបង្កើតនៅប្រព័ន្ធភាពវៃឆ្លាតបាទជាមួយវីតាមីន B6 B12 នៅតូរីនអរគុណមកដែរដល់ sponsor បាទកាត់បន្ថយការស្រេកទឹកនៅពេញសាធារណៈរបស់បងចាញ់ឆាប់រហ័សតតវេរបស់ម៉ាណៅថងតតស្ដាំសងវេរបស់កីឡាករមឿនសុខុញបាទតាមទឹកទី2គឺប្រកួតគ្នានៃការប្រើជើងបាទតតសងឆ្វេងស្ដាំរបស់កីឡាករទាំងពីរបាទការបណ្ដាលរបស់កីឡាករម៉ាណៅថងមឿនសុខុចតាមតតវិញសងឆ្វេងមួយដៃទៅលើផ្ទៃមុខម៉ាណៅថងបានរំកិលដាវចូលមួយមួយតែសុខុចតាត់កាត់ឆ្វេងម៉ាណៅថងសងសំជឹកសំរោមឿនសុខុចសងវិញបណ្ដាលរបស់ម៉ាណៅថងនេះគ្នាជាប់ជង្គង់ស្ដាំរបស់ម៉ាណៅថងតាមសររបស់មឿនសុខុចកែងបកមួយរបស់កីឡាករមឿនសុខុចជង្គង់របស់ម៉ាណៅថងបាទទឹកទី2នេះផ្ដើមបានបន្តិចបាទគឺការប្រកួតអ្នកទី2ចាប់ដើមក្រាជុះចិត្តនឹងអារម្មណ៍មែនទេបន្តការប្រកួតទៀតលោកសឹងសរិទ្ធតែជាអញ្ញាកដាបាទក៏គាត់ជាបង្កើតការប្រុងប្រយ័ត្នបាទក្នុងការពិនិត្យមើលការប្រកួតរបស់អ្នកទី2
ដោយចូលវាយឆ្វេងម្ដាយរបស់កីឡាករមឿនសុខុញ៣មីល្អមែនទែនតតឆ្វេងសងវិញរបស់ម៉ាណាថងមឿនសុខុញញាក់តិចចឹងតតម្នាក់មួយជើងជួយរបស់មឿនសុខុញបាទមានរបួសរៀងខ្លួនហើយបាទកីឡាករទាំងពីរដែលរបួសស្រាលបាទមិនទាន់ឈានចូលដល់ការបែកដែលមានស្នាមរបួសនៅឡើយទេបាទគ្រាន់តែរបួសតិចតួចបាទតតស្នាមរបស់កីឡាករមឿនសុខុញបែកកែស្នាមទៅលើមុខរបស់ម៉ាណាថងម៉ាណាថងដាក់ចូលបាទតែមិនទាន់សងវិញព្រាមទេបាទគឺតាំងចិត្តតាំងអារម្មណ៍សិនបាទមិនចូលទាំងកំប្រោលទេបាទម៉ាណាថងតតកាត់ជើងក្រោមមឿនសុខុញបាទរៀងទុនបន្តិចតែមិនអីទេរក្សាចំហតតឆ្វេងសងវិញទៅលើម៉ាណាថងមួយនាទីចុងក្រោយសម្រាប់ទឹកទី2តតតាមតតឆ្វេងមឿនសុខុញអីហ่ะបាទផ្លាស់ទូបន្តិចសម្រាប់មឿនសុខុញជាការវាយចេញដល់ល្អពីម៉ាណាថងបាទមឿនសុខុញអីយ៉ាមឿនសុខុញថាបើដូចជាត្រូវបានចាប់កបាច់ជាប់បាទពីកីឡាករម៉ាណាថងបាទតតអត់ទៅត្រូវទេបាទពាក់កណ្ដាលផ្លូវក្នុងទឹកទី2នេះតែការតតជើងក្រោមក៏មិនសូវមានប្រសិទ្ធភាពការតតខាងលើក៏ត្រូវម៉ាណាថងគេចផុតបាទឲ្យម៉ាណាថងទឹកទី2នេះក៏បែកចេញបានច្រើនបាទនឹងចំគោលដៅតែមទៀតផងយ៉ាងទឹកទី2នេះមឿនសុខុញពិបាកបាទក្នុងការវាយយកបន្ទុះពីម៉ាណាថងបន្តិចអ្នកស្លាមរបស់ម៉ាណាថងបាទមឿនសុខុញតតជើងក្រោមម៉ាណាថងថយតែថយមិនផុតទេបាទកៅឆ្វេងតតស្ដាំបាទសងទៅលើគ្នាទៅវិញទៅមកបាទចប់ទឹកទី2បាទអរលោកស្រីប្រិមមិត្តសេរីជនជាទីមេត្រីបាទយើងមើលសារារូបភាពយឺតសារឡើងវិញបាទតែក្រុមការងាររបស់យើងបាទសម្រិតសម្រាំងយកចំណុចពិសេសបាទត្រង់នេះគឺជាស្នៀតមួយបាទដល់ល្អពីមឿនសុខុយបាទក្នុងការបាទទទួលជាមួយនៅដៃគូតែមិនចំទេបាទអូយបាទជាគង់ត្រង់ទីទាត់ឆ្វេងបាទរបស់កីឡាករម៉ាណាថងបាទធ្វើឲ្យមឿនសុខុយបាទគឺរៀងខឹងតែច្រឡោតបាទតែទឹកពីបាទទឹកពីមឿនសុខុយព្រាមមែនតើថាការវាយចេញរបស់មឿនសុខុញថាបើដូចជាមិនសូវបានផ្លែផ្កាប្រហែលទេជាកំណាត់ទឹក3នេះមឿនសុខុញបាទអាចនឹងធ្វើបានល្អនឹងវាយយកបន្ទុះវិញបានពីបាទម៉ាណាថងបាទដូច្នេះយើងទស្សនាការប្រកួតជាបន្តបាទជាចូលប្រដល់ទឹកទី3ហើយសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិបាទក្នុងដំណើរឆ្ពោះទៅបាទការប្រកួតបណ្ដាប្រាក់លៀងប្រចាំសប្ដាហ៍អាយ៉ាໄຂໄກໄຂໄກອະຍາກະດາບໍາໄປບາລູກສຶງສະດິດឲ្យບັນຕໍ່ການປະກົດທີ່ຕົກສະຫຼັມຂອງມານາທອງແຂ້ສະຫຼັມຂອງມານາທອງຕົກສະຫຼັມຖາມຕົກສະຫຼັມຈັບຈື່ງຈົບໂດຍສະຫຸດສະຫຸດໄຂສະຫຼັມຈູບໃຕ້ມຸກຕົກຖອຍບັນໄຕຊັ້ນແຂ້ຊ່ວຍຕົບຊັ້ນຂອງມືສະຫຸດຕົກຊ່ວຍຂອງສະຫຸດຈັບຈື່ງຈົບດູໂດຍມານາທອງບຸຍສະນຽດມະແນ່ວ່າບັນໄມ້ນີ້តតជើងក្រោមរបស់ម៉ាណាថងសុខុចថយបន្តិចសិនបាទដើម្បីទប់ទល់ជាមួយស្ថានភាពម៉ាណាថងប្រព័ន្ធនេះរឹងមាំមែនទែនបាទតតតាមរបស់ម៉ាណាថងមិនសុខុចចាក់ជើងចប់ដួលដូចគ្នាបាទម្នាក់ម្ដងការចាក់ជើងផ្ដួលសុំចាក់ដល់អ្នកទាំងពីរធ្លាប់ជួបគ្នាម្ដងរួចមកហើយបាទគឺការលោះមើលសុខុចជាអ្នកទទួលបានជ័យជម្នះដូច្នេះនេះជាការប្រកួតលើកទី2របស់ម៉ាណាថងនឹងមឿនសុខុចតែប៉ះគ្នាបាទគ្នាជាប់មើលទៅកម្លាំងបាទរបស់ម៉ាណាថងបាទហាក់បីមានព្រៀបបាទលើកមឿនសុខុចក្នុងការបោះជង្គង់
របស់មឿនសុខុចាប់ជើងចប់ដោយម៉ាណាថងអញ្ញាកដាលោកសឹងសរិទ្ធបាទបំបែកទៅសិនឲ្យតឲ្យបន្តការប្រកួតតតស្ដាប់ម្នាក់មួយជើងរៀងខ្លួនតែជើងរបស់សុខុចបានចូលពេញតាមទ្រង់របស់ម៉ាណាថងម៉ាណាថងតាចូលតតតស្ដាប់សុខុចចាប់ជើងចប់រុញបាទរុញទៅអឹបនឹងខ្សែរុញប្រើជើងច្រើនបាទសម្រាប់ការប្រកួតរបស់អ្នកទាំងពីរនៅក្នុងការប្រកួតនេះបាទភីច្រើនតតកាត់តតជើងក្រោមបាទតតគ្រប់សពបែបយ៉ាងតែម្ដងបាទតតចាប់បាទប្រើក្បាច់ដូចគ្នាមើលទៅម្យ៉ាងដែរបាទក្បាច់គុណប្រកួតរបស់អ្នកទាំងពីរតតឆ្វេងស្ដាំរបស់កីឡាករមឿនសុខុចម៉ាណាថងតតឆ្វេងសងវិញជួយសររបស់មឿនសុខុចតតទៅតតមកបាទកែងនឹងកដាប់ដៃក៏មិនសូវឃើញប្រើទេបាទនៅក្នុងទឹកទី3អោកនេះជាប់ជង្គង់បោះទៅវិញទៅមករៀងខ្លួនអញ្ញាកដាលោកសឹងសរិទ្ធកំពុងតែពិនិត្យមើលក្រែងលោឡើងទៅមានចំនឹងតំបន់ហាមអត់បានគឺកចាប់ការពារនៅប្លោះផ្លូវបាទកន្លែងនេះសំខាន់ណាស់វាយកែង11របស់កីឡាករមឿនសុខុចចំឯឡងឡគ្រៀបជាប់ជង្គង់សំរបស់មឿនសុខុចរុញចេញតតឆ្វេងរបស់មឿនសុខុចម៉ាណាថងហាក់បីដូចជាចង់យ៉ាប់ហើយបាទទឹក3តែនៅអាចបន្តការប្រកួតបានគ្រៀបជាប់ជង្គង់សំរបស់ម៉ាណាថងសងវិញផងដែររបស់មឿនសុខុចអរចាំមែនទែនបាទសម្រាប់ការប្រកួតរបស់អ្នកទាំងពីរបាទជុំគុំផ្លាស់ប្ដូរគ្នាកែងរស់មួយរបស់បាទម៉ាណាថងអរមែនទែនបាញ់មិញបាទកែងរបស់ម៉ាណាថងតែជាសំណាងរបស់មឿនសុខុចតែគេអាចងើយផុតបាទចក់ទឹកទី3មុននឹងខ្ញុំបាទធ្វើការប្រកាសលទ្ធផលសូមបញ្ជាក់ម្ដងទៀតថាបាននិយាយពីលក្ខន្តិកៈគឺមឿនសុខុចដឹងតែឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ដើម្បីដណ្ដើមម៉ារ៉ាតុងប៉ុន្តែលទ្ធផលពីចៅក្រមទាំង5រូបនឹងធ្វើការប្រកាសជូនផ្លូវការសម្រាប់ការផ្ដល់ការឈ្នះចាញ់ក្នុងនៃមិត្តភាពអន្តរជាតិចៅក្រមទាំង5រូបបានផ្ដល់ការឈ្នះចាញ់ដោយមិនឯកច្ឆន្ទជ័យជំនះបានទៅលើបង្គោលក្រហម